ไชน่าทาวน์ជាទូទៅសំដៅលើតំបន់ប្រមូលផ្ដុំនៃជនជាតិចិនដែលស្ថិតនៅក្រៅប្រទេសចិនក្រៅពីទីក្រុងហុងកុងម៉ាកាវឬក៏តៃវ៉ាន់ហើយភាគច្រើននៅតាមទីប្រជុំជនតំបន់ដែលគេនិយមហៅថាឆៃណាថោននេះមានវត្តមាននៅពាសពេញពិភពលោកទាំងនៅតំបន់អឺរ៉ុបអាមេរិកអាស៊ីអាហ្វ្រិកនិងអូស្ត្រាលីព្រមទាំងមជ្ឈមណ្ឌលពាណិជ្ជកម្មការកកើតឡើងនៃឆៃណាថោនភាគច្រើន គឺចេញមកពីការធ្វើអន្តរប្រវេសន៍ត្រង់ទ្រីធំរបស់ជនជាតិចិនទៅកាន់តំបន់ដែលគ្មានឬមានជនជាតិចិនតិចតួចរស់នៅប៉ុណ្ណោះតំបន់ឆៃណាថោននៅសង្កាត់ប៊ីណូដូក្នុងរដ្ឋធានីម៉ានីលរបស់ហ្វីលីពីនត្រូវបានគេទទួលស្គាល់ថាជាឆៃណាថោនដែលមានអាយុកាលចំណាស់ជាងគេបំផុតនៅលើពិភពលោកគិតតាំងពីឆ្នាំ1506ចំណែកឆៃណាថោនដំបូងនៅគួរឲ្យកត់សម្គាល់ជាងគេនៅក្រៅតំបន់អាស៊ីគឺឆៃណាថោននៅទីក្រុង San Francisco របស់សហរដ្ឋអាមេរិកនិងនៅទីក្រុងเมลប៊នរបស់អូស្ត្រាលីជាដើមដែលត្រូវបានបង្កើតឡើងនៅពាក់កណ្ដាលសតវត្សទី 19 កំឡុងសម័យរុករកឃើញរ៉ែមាសនៅរដ្ឋកាលីហ្វ័រញ៉ានិងរដ្ឋវីកតូរីាបើតាមកំណត់ហេតុរបស់អ្នកប្រវត្តិសាស្ត្រចិននិងអឺរ៉ុបជនជាតិចិនបាននាំគ្នាតាំងទីលំនៅជាច្រើននៅតាមតំបន់ឆ្នេរនៃអាស៊ីតាំងពីសតវត្សទី 16 តំបន់ឆៃណាថោននៅអាស៊ីយើងភាគច្រើនមានប្រវត្តិយូរអង្វែងជាងតំបន់ដទៃៗទៀតគឺរាប់សតវត្សឯណោះតួយ៉ាងឆៃណាថោននៅទីក្រុងណាកាសាគីរូបេនិងយូកូម៉ាហារបស់ជប៉ុនព្រមទាំងនៅទីក្រុងម៉ានីលរបស់ហ្វីលីពីននិងនៅទីក្រុងហយអាន និងបាវិញរបស់វៀតណាមគឺសុទ្ធតែមានវត្តមានរួចជាស្រេចនៅក្នុងឆ្នាំ1640រីឯឆៃណាថោននៅទីក្រុងចាកាតារបស់ឥណ្ឌូនេស៊ីបានកើតឡើងនៅឆ្នាំ1740ខណៈនៅក្នុងប្រទេសឥណ្ឌាឆៃណាថោនបានលេចឡើងដំបូងគឺនៅទីក្រុងបុំបៃនៅអំឡុងសតវត្សឆ្នាំ1840ចំណែកឆៃណាថោននៅទីក្រុងបាងកកប្រទេសថៃមានប្រវត្តិតាំងពីឆ្នាំ1782ស្មើនឹងអាយុកាលនៃទីក្រុងនេះសម្រាប់ការតាំងទីលំនៅរបស់ជនជាតិចិននៅតាមតំបន់ដទៃ នៃពិភពលោកគឺចាប់ផ្ដើមមានសន្ទុះខ្លាំងឡើងនៅសតវត្សទី 19នៅអំឡុងសតវត្សឆ្នាំ1830-30គេសង្កេតឃើញថាមានជនជាតិចិនចាប់ផ្ដើមរស់នៅក្នុងទីក្រុងលីវើពូលរបស់អង់គ្លេសនៅពេលដែលកប៉ាល់ចំនួនដំបូងរបស់ចិនបានចូលចតនៅកំពង់ផែទីក្រុងនេះដើម្បីជួយដូរទំនិញមកដល់ចុងសតវត្សឆ្នាំ1830ហើយសពជនអន្តោប្រវេសន៍ចិនកាន់តែច្រើនបាននាំគ្នាទៅកាន់ទីក្រុងលីវើពូលឆៃណាថោននៅទីក្រុង San Francisco នៅតំបន់អាមេរិកខាងជើងនិងមានអាយុកាលចំណាស់ជាងគេបំផុតប្រចាំនៅតំបន់នេះវាបានបម្រើជាច្រកចូលមកកាន់សហរដ្ឋអាមេរិកសម្រាប់ជនអន្តោប្រវេសន៍ចិនដំបូងចាប់ពីទសវត្សឆ្នាំ1800រហូតដល់ទសវត្សឆ្នាំ1900កំឡុងពេលប្រហែលគ្នានេះជនជាតិចិនក៏បានធ្វើអន្តោប្រវេសន៍យ៉ាងផុសផុលទៅកាន់ប្រទេសអូស្ត្រាលីផងដែរគឺនៅទីក្រុងមែលប៊ននៃរដ្ឋវីកតូរីាខណៈសម័យនោះមានការរុករកឃើញរ៉ែមាសដំបូងនៅរដ្ឋកាលីហ្វ័រញ៉
តំបន់ Chinatown ដទៃទៀតនៅតាមរដ្ឋធានីនៃបណ្ដាប្រទេសអឺរ៉ុបរួមមានទីក្រុងប៉ារីសនិងទីក្រុងឡុងត្រូវបានបង្កើតឡើងនៅដើមទសវត្សរ៍ទី20ជាបន្តបន្ទាប់ទោះបីជាពាក្យ Chinatown ត្រូវបានប្រើប្រាស់ដំបូងនៅក្នុងតំបន់អាស៊ីក៏ដោយវត្តមានដំបូងរបស់ពាក្យនេះតំណងជាជាប់ទាក់ទងទៅនឹងកន្លែងប្រមូលផ្ដុំរស់នៅរបស់ជនជាតិចិននៅក្នុងប្រទេសសង្ហបុរីដែលនៅឆ្នាំ1844គឺត្រូវបានគេហៅថា Chinatown ឬ Chinatown ដោយរដ្ឋាភិបាលអាណានិគមអង់គ្លេសរួចស្រេចទៅហើយពោលគឺវាតំណងជាការបកប្រែដោយផ្ទាល់មកពីភាសាអង់គ្លេសចេញពីឈ្មោះជាភាសាម៉ាឡេស៊ីសម្រាប់កន្លែងនោះគួរជម្រាបថាសព្វថ្ងៃតំបន់ Chinatown មានវត្តមាននៅគ្រប់ទីកន្លែងនៅជុំវិញពិភពលោករួមមានទាំងអាហ្វ្រិកអាមេរិកមិនថាខាងជើងបូងឬកណ្ដាលឡើយព្រមទាំងអូស្ត្រាលីអឺរ៉ុបមជ្ឈមបូព៌ានិងអាស៊ីហើយ Chinatown ភាគច្រើនបានក្លាយជាតំបន់រស់នៅនិងតំបន់អាជីវកម្មរបស់ជាតិសាសន៍ចម្រុះអាស៊ីតែម្ដងដោយផ្ទុយពីកាលដើមឡើយដែល Chinatown ភាគច្រើនគឺមានតែជនជាតិចិនផ្ទាល់ដែលរស់នៅប៉ុណ្ណោះ